ទេសយើងខ្លាំងបានតើបងប្អូនខ្លាំងបានយើងត្រូវបង្កើនសេដ្ឋកិច្ចរបស់យើងបាទបង្កើនសេដ្ឋកិច្ចរបស់យើងឲ្យខ្លាំងវិនិយោគទុននៅក្នុងប្រទេសកម្ពុជានាំគេមកវិនិយោគទុននៅប្រទេសកម្ពុជាហើយនឹងយើងទៅវិនិយោគនៅប្រទេសគេអ្នកមានល្មមយើងបាទធ្វើសិទ្ធិម្នាក់មានបង្កើតនៅក្នុងស្រុកអ្នកមានដែលមានប្រាក់100,000 លានដុល្លារយើងបាទហៅវិនិយោគទុនមកវិនិយោគទុននៅប្រទេសកម្ពុជាយើងបាទយើងរីកចម្រើនកុំផលិតខ្ទឹមបច្ចេកធម្មតាទុកឲ្យអ្នកធម្មតាគេធ្វើទៅបាទអ្នកអុកញ៉ាឬក៏ធំមានលុយវ៉ាន់លានដុល្លារហ្នឹងយើងហៅគេមកផលិតយន្តហោះបាទផលិតរុកក្រោះផលិតអីគ្រឿងទំនើបដែលមានដែលធ្វើឲ្យបរទេសជាច្រើនមើលឃើញថាខ្មែរយើងជាអ្នកផលិតដ៏អស្ចារ្យអញ្ចឹងយើងហៅគេមកអញ្ចឹងបង្កើនសេដ្ឋកិច្ចខ្មែរយើងត្រូវទៅរួបរวมគ្នាសាមគ្គីគ្នាគ្រប់បែបយ៉ាងទើបបានខ្លាំងព្រោះសៀមឥឡូវកំពុងតែវឹកវរការបោះឆ្នោតមិនប្រក្រតីអនុទានកំពុងតែវឹកវរខ្លាំងហើយអញ្ចឹងគេនឹងបង្វែររឿងព្រំដែននឹងរឿងមួយយើងទៀតហើយបងប្អូនប្រឹងប្រែងតគ្នាបងប្អូនបាទជួយគ្នារួបរวมគ្នា